្លាប់តែឮគេនិយាយពេលនេះចាក់ស្ដែងហើយកម្មការនេះរងចាក់ម្នាក់យំស្ទើរខ្សោះខ្លួនក្រោយចាញ់បោកក្រុមទម្លាក់យងអស់គ្រឿងអរង្ការនឹងទូរស័ព្ទដៃប្រិមិត្តទូតអ្នកជួនជាទីមេត្រីកម្មការនេះរងចាក់កាត់ដេម្នាក់យំស្ទើរខ្សោះខ្លួនក្រោយចាញ់បោកក្រុមទម្លាក់យងអស់ទ្រព្យសម្បត្តិរួមមានគ្រឿងអលង្ការនឹងទូរស័ព្ទដៃបន្ទាប់ពីក្រុមចោរប្រាល្បិចឆ្ពិនភ្នែកធ្វើជ្រូមាសនិងលបងទៅទីស្ងាត់ដោះយកអស់ពីខ្លួនហេតុការណ៍នេះបង្កឲ្យមានការផ្សះផ្អាកាលពីវេលាម៉ោង 6:30 នាទីព្រឹកថ្ងៃទី12ខែមិថុនាឆ្នាំ2024នេះនៅតាមផ្លូវបេតុងចិត្តផ្លូវជាតិលេខ3ស្ថិតក្នុងភូមិកប់កងសង្កាត់ចោមចៅទី2ខណ្ឌពោធិ៍សែនជ័យកម្មការនេះរងគ្រោះខាងលើមានឈ្មោះបុត្រាសៀវមីអាយុ18ឆ្នាំរស់នៅបន្ទប់ជួលលេខ2ក្នុងភូមិឃុំកាត់ហេតមានស្រុកកំណើតក្នុងភូមិបឹងព្រោះឃុំក្រញូងស្រុកកំចាយមាសខេត្តព្រៃវែងចំពោះសម្ភារៈបាត់បង់រួមមានជញ្ជឿនមាសពីវងទម្ងន់ស្មើ 4G ខ្សែផ្លាទីន1ខ្សែតម្លៃ$250និងទូរស័ព្ទដៃ1គ្រឿងតម្លៃ600,000 រៀលបើតាមការបញ្ជាក់ពីនារីរងគ្រោះបានដឹងថានៅមុនពេលកើតហេតុរូបនាងបានដើរចេញពីផ្ទះជួលទៅធ្វើការរោងចក្រជាធម្មតាដោយបានពាក់គ្រឿងអលង្ការជាប់ខ្លួនផងដែរលុះពេលដល់ចំណុចកើតហេតុជិតផ្លូវជាតិលេខ3ក៏ប្រទះឃើញកាបូបមួយនិងថង់មាសពណ៌ក្រហមមួយដែលជន់មិនស្គាល់មុខជ្រុះតាមផ្លូវឃើញបែបនេះនាងក៏បានស្រវ៉ាឬយោប៉ុន្តែមិនទាន់បានលាត់មើលផងស្រាប់តែលេខមុខជន់សង្ស័យ4នាក់ខាងលើទៅដល់ហើយប្រាប់នាងថាកុំឲ្យនាងមាត់ចាំចៃគ្នាបន្ទាប់មកក៏នាំនាងទៅកន្លែងស្ងាត់បន្ទាប់មកក្រុមចោរបានប្រគល់គ្រឿងអលង្ការមួយថង់និងកាបូបដែលនាងរើបាននោះឲ្យនាងទាំងអស់ហើយពួកគេបានសុំដោះដូរយកគ្រឿងអលង្ការពីខ្លួនរបស់នាងទាំងអស់វិញដើម្បីកុំឲ្យពិបាកចៃគ្នាយូរហើយប្រាប់ថារបស់ដែលនាងរើបានច្រើនជាងអលង្ការដែលនៅជាប់ខ្លួនទៅទៀតពេលនោះនាងក៏ត្រូវបានក្រុមចោរដោះយកតាមសម្បុរតែម្ដងលុះដល់យកគ្រឿងអលង្ការអស់ពីខ្លួនរួចរាល់ក្រុមជួសសង្ស័យបាននាំគ្នាជិះម៉ូតូគេចខ្លួនបាត់អស់បន្ទាប់មកនាងបានដាក់ត្រឡប់មកផ្ទះជួលវិញព្រមទាំងបានយកថង់មាសនិងកាបូបលុយទៅបង្ហាញស្ត្រីជាម្ដាយទាំងចិត្តត្រេកអរប៉ុន្តែក្រោយពេលម្ដាយនាងនិងអ្នកជិតខាងជួយពិនិត្យមើលទើបដឹងថាគ្រឿងអលង្ការទាំងនោះជាកាឡៃទើបដឹងថាចាញ់បោកគេក្រោយពេលកើតហេតុជនរងគ្រោះបានទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលរដ្ឋបាលចំចាយទី2ដើម្បីឲ្យសមត្ថកិច្ចធ្វើការស្រាវជ្រាវរកចាប់ខ្លួនក្រុមចោរទម្លាក់យងយកមកផ្ដន្ទាទោសតាមផ្លូវច្បាប់ទាំងដែលនាងមិនរំពឹងថាអាចចាប់បានក្រុមចោរបោកទាំងនោះឡើយព្រោះតែអត្តសញ្ញាណពួកគេមិនច្បាស់លាស់ទើបនាងយំឡើងខ្សោះខ្លួនសោកស្ដាយរបស់ទ្រព្យដែលនាងខិតខំសន្សំទម្រាំទិញបានយកមកប្រើប្រាស់តែត្រូវបានក្រុមចោរបោកយកត្រឹមមួយប្រភេទភ្នែកទោះយ៉ាងណាហេតុការណ៍ខាងលើនេះចាត់ទុកជាមេរៀនជីវិតដែលបងប្អូនប្រជាពលរដ្ឋមួយចំនួនត្រូវសិក្សាស្វែងយល់ឲ្យបានច្បាស់អំពីរបៀបនៃការឈោបោករបស់ក្រុមចោរសម័យបច្ចុប្បន្នដែលមានល្បិចកលគ្រប់ចំពុះដើម្បីលបងយកទ្រព្យសម្បត្តិយើងផងដែរនេះអាចនិយាយបានថាជាល្បិចមួយក្នុងចំណោមល្បិចកលជាច្រើនទៀតរបស់ក្រុមចោរដូច្នេះមុនធ្វើការសម្រេចចិត្តជាលើដំណាម្នាក់សូមបងប្អូនពិចារណាឲ្យបានច្បាស់លាស់ទើបយើងមិនបាត់បង់ទ្រព្យសម្បត្តិមានតម្លៃទៅឲ្យក្រុមឈោបោកទាំងនោះបាន។